អង្គព្រះទ្រង់ញៀនមានได้ជាងសំដែងប្រាប់ព្រះអានន្ទថារទេះដែលចាំងបទៅណាទៅបានដោយសារអមឫសីតថាគតចាំងក្រមគ្រាហើយមនាលអានន្ទអើយមានមុំអីដូចរទេះចាំងអមឫសីវោសាឆ្នាំថ្មី80ហើយក្រោយព្រះអានន្ទទ្រង់ចេញផុតពីព្រះសម្ពុទ្ធមិនយូរឡើយក្រោយផាត់តាហាថ្ងៃត្រង់ហើយមាមិនកន្តើយគល់សាស្តាឆ្នាំសាញ់ខែមាឃថ្ងៃអាទិត្យពេញបរមីពិតថ្ងៃនោះណាព្រះអង្គទ្រង់ដាំងអាយុសង្ខាចំពោះមុខមាគ្រានោះឯងនៅនីបាវ៉ាឡាចាត់ដីក្បែរវេសាល័យក្រៅកំផែងក៏ក្រើកធរណីគ្រប់កន្លែងផ្គរលន់ខ្វាន់ខ្វែងខ្ទរអាកាសក្រោយមកភីខោជួបជុំគ្នាអង្គព្រះភគវីទ្រង់បានត្រាំងសំដែងគាថាអង្គចាណាំងរំលឹកយ៉ាងច្បាស់ត្រាស់អវាទទ្រង់បានត្រាស់ថាសង្ខារទាំងឡាយតែងតែអន្តរាយវិនាងខូចខាតចូលអ្នកទាំងឡាយកុំបីប្រមាទប្រឹងប្រែងសង្វាតឲ្យសម្រេចការភាជដែលស្មូនឆ្នាំងដំដុតដោយដីតូចក្តីធំក្តីឆៅឆ្អិនយ៉ាងណាចុងក្រោយរមែងតែមានកិរិយាបែកធ្លាយធម្មតានេះជាការពិតយ៉ាងណាជីវិតសពសត្វនេះក៏ក្មេងចាស់មានក្រពីលឬបណ្ឌិតចុងក្រោយរមែងតែងតែស្លាប់ពិតបាត់បង់ជីវិតក៏យ៉ាងនោះដែរជីវិតតថាគតមានប្រមាណតិចគោរពពាក្យពេចន៍ឥតកិច្ចកែប្រែពីថ្ងៃនេះទៅនៅត្រឹម3ខែតថាគតត្រូវតែបរិនិព្វាន3ខែកន្លងយ៉ាងរហាងសែនសោកស្ដាយណាព្រះទ្រង់ញៀនវេលាចិត្តភ្លឺទ្រង់ចូលឈានហើយចូលនិព្វានកណ្ដាលព្រៃក្នុងខែពិសាថ្ងៃអង្គាឆ្នាំសាញ់វេលាចុងរាត្រីថ្ងៃ15កើតពេញបរមីបរិស័ទប្រុសស្រីជុំត្រៀបត្រាទីទ្រង់និព្វាននោះតាំងនៅក្បែរផ្លូវទៅក្រុងកុសេនារារាំងភ្នំមួយគូសាលប្រឹងសាមានផ្ទាំងសេឡានៅចន្លោះកុំថាឡាយមនុស្សសោយសោកាសូមបីទេវតាស្ថានទាំងអស់យំសោកបោកប្រានស្ដាយស្រណោះលន់ក៏ក្រើកអស់ភពផែនដីទីទ្រង់និព្វាននោះឥឡូវមានស្ដោកតាំងនៅល្អប្រឹមព្រៃសំគាល់ទីដែលព្រះចិនស្រីនិព្វានលើដីកុសេនារាក្នុងស្ដោកមានរូបបដិមាថ្មកសាងយ៉ាងល្អគួរជ្រះថ្លាតំណាងព្រះសពព្រះសាស្តាស្ដោកស្ដឹងកាយាសែនអាសូអ្នកទៅដល់ពិតចិត្តដិតជាប់ឃើញដូចព្រះសពនៅជ្រងមានស្បង់ចៃវោថ្វាយផ្លាបដោទឹកនេត្រាហូនឹកព្រះអង្គនឹកហាំងដូចជានៅថ្មីថ្មីនឹកព្រះចិនស្រីប្រស្រោចស្រង់នឹកដល់ព្រះធម៌ល្អផូផង់នឹកទាំងព្រះសង្ឃអង្គសាវៈចាប់តាំងពីថ្ងៃនេះទៅសូមដើរតាមផ្លូវព្រះអរិយក្រុមលំព្រះធម៌ដ៏ត្រជាក់ផុតពីអន្ទាំងនៃពួកមី
សូមឲ្យលោកអ្នកបានសូត្រស្ដាប់ប្រវត្តិសាស្ត្រព្រះភគវីបានសុខចម្រើនគ្រប់គ្នាកុំបីឃ្លាតឃ្លាគ្រាណាឡើយសូមអនុមោទនានិពន្ធដោយឧបាសកគុយសុធនសូត្រដោយខ្ញុំព្រះករុណាអាត្មាភាពសាមណេរហៀកឹមតុង